10ប្រាសាទនៅស្រុកខ្មែរមកប្រាសាទ100 10ប្រាសាទ1000 តិចមើលបង អូយអូនមានលុយណាអូន OK លេង តោះចាប់ផ្ដើមអូន អង្គរធំអង្គរតូចប្រទាស្រីសាទបាយ័នបាក់ហែងសាទនាងខ្មៅប្រាសាទតាមន់ធំ 7 ប្រាសាទតាក្របី 8 ប្រាសាទព្រះវិហារ 9 ប្រាសាទប្រែរូប OK OK 10 បាន OK មកអូនបាន10 10អញ្ចឹងអូនបាន1000រៀល OK អូនបាន1000រៀលតែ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 បើសិនជាអូនឯង follow page បងឥឡូវហ្នឹងបងអូនឯង100000យកហ្មង និយាយលេងយ៉ាងមែន និយាយមែនអូននិយាយ អូ មែន ខេចឹងបានលុយអីចឹងមួយទេបង អឺ ពេលឃើញអត់បាន follow ទេតែចុច follow ឡើយបានអត់ចុច follow ឡើយបានបានមែន មិញហ្នឹងក៏បាន follow តែតែឥឡូវគាត់ចុច follow ឥឡូវហ្នឹងហ្មងឥឡូវឲ្យអូនឯង10000ទៀត OK បង OK អញ្ចឹងបាន11000រៀលអូ អ្នកនរនេះបងតែមើលហ្នឹងកុំភ្លេចចុច follow page បងអារិកាហងគាត់ត្រៀមលុយមកនេះសើកណ្ដាស់50000អញ្ចឹង follow page គាត់ដល់បានលុយឯង ហើយអូនឯងរត់ដងអូនឯងទៅសៀមរាបឬក៏ទៅដើរលេងអីជិះអីគេទៅដែរអូន ខ្ញុំជិះឡានក្រុងបង គេរត់ដងបុកតាមណាដែរអូន តាម Red Bus Fan Red Bus មែនអូន បាទ ថ្ងៃហ្នឹងបងថតវីដេអូ Red Bus តើ និយាយលេងយ៉ាងមែនអឺមែនដែរនេះ Red Bus និយាយអូនហើយនិយាយទៅ Red Bus ហ្នឹងគឺស្រួលកក់ទៅអត់អូន បាទដល់ស្រួលដោយសារខ្ញុំអាសាជិះតាម Red Bus ដោយសារព្រោះថាយើងជិះឡានក្រុងយើងដឹងថាកន្លែងដែលយើងអង្គុយហ្នឹងស្រីឬប្រុសអង្គុយចិត្តយើង អូ ទៀត វ៉ាវជាពិសេសគឺកក់ឡានក្រុងតាម Red Bus គឺធានាថាមានកៅអីអង្គុយហ្មងទៅ បាទ អូននិយាយទៅមិនមែនថាទៅដល់អត់មានកៅអីអង្គុយអីទេហើយសម្រាប់ការកក់វិញគឺងាយស្រួលទេយើងគ្រាន់តែរើសទីតាំងពីភ្នំពេញទៅសៀមរាបអីចឹងណាអូន បាទបងបាទ ហើយតមកទៀតយើងរើសមកហើយយើងមើលទៅនេះលោតមកនេះលោតមកឡានគឺយើងមានច្រើនហើយយើងមាន promotion ទៀតហើយជាពិសេសយើងប្រើ promo code អ្នកប្រើប្រាស់ថ្មីគឺចំណេញខ្លាំងមែនតើបងអូន OK អញ្ចឹងអ្នកនរគ្នាដែលចង់ធ្វើដំណើរទីចិត្តទីឆ្ងាយកុំភ្លេចកក់ជាមួយនឹង app Red Bus Red Bus ហ្នឹងគឺនិយាយទៅគឺជា app កក់លេខ1នៅលើពិភពលោកអ្នកនរគ្នាហើយជាពិសេសកក់នៅហ្នឹងគឺដឹងតែមានកៅអីអង្គុយហើយជាពិសេសគឺយើងអាចនឹងជួបគូព្រេងរបស់យើងទៀតតើអត់ ទៅបងទៅ ចា៎